ฮัลโหลโอ๊ตฮัลโหลหยุดเฮ้ยลงเมียนมันจ่อยอ่ะก่อนฮัลโหลBye, okay. Okay, the bong you will have your son at send my telegram be mobile. Had you my mona? You can't open your loma, Monticket, mom. Will I win? Not within. สายน่ะเลื่อยสายยังมาปีใบมั้งนะแต่ใบเขียวมือสิงหัวอยู่ไหมบ้านละโขปงจำได้ละโขปงโอเคนี่คือเจ็ดบอสนะเกมเบอร์สิงหัวสิงหัวลมหัดตีมวยเขินปมบุญไปหาสปีมาคลิปขนมเมาลมหัดตีปีเขินตีโยจัดซับมิลลิไมต์ตีโยจัดซับมาเตอร์ปมมวยจังเปิลใส่โอเคนี่พอเนี่ยนะเกมนี่พอรุ่นไปเนี่ยรุ่นเบรียคืนปุ่มบูนจดหาใบโอเคคืนด้วยเครียดนะโซยตีแฮมโซยตีฮ่าฮ่าโคตรด้วยเครียดต่างอ้อสำอาดอมสำอาดจิ้งมุกจิ้งมืออมสำอาดจ้าวไปเจ้าหนุ่มขอให้นะอมสำอาดบ้านบ้านหนุ่มจิ้งมุกจิ้งมือจังมือมุกมือโคตรดูขี้ตะก้อยังไงแบบเตร่ดูขี้ตะก้อยทาเลยอ่ะบ้านหนุ่มนั่งโอ้สอบทิศไอ้สิ่งที่นิตาเนี่ยสุขานิวินิตาเนี่ยเขาโดยเกียร์ไอ้ได้เนี่ยยังข้อมาทั้งนั้นเลยไม่ก็เขาโดยเกียร์ตะก้อจังเอาเขาต้องบุ๋มบนแต่มวยดีบัตรเตยโดยเกียร์ยมท้าได้อะไรเขาโดยเกียร์ว่าเยอะมาถนัดเราอย่างเงี้ยไอ้อัวมอง
ចឹងអញ្ចឹងលើមើលឲ្យចុងក្រោយគេមិញអាខុសចុងក្រោយគេបំផុតនៅច្រឡងគេមកអូខេអញ្ចឹងការកណីបងអូនកណីត្រូវហើយដោយសារដកស្អីណាទៀតបងតើអាមើលដោយសារតែដកកម្រាស់ណាកម្រាស់វា5មីលីម៉ែត្រសងខាងវាឡើង10មីលីម៉ែត្រត្រូវហើយលំហាត់ទី2លំហាត់ទី1ឃើញ 9.52 ម៉ែត្រគីបក្នុងម៉ោងត្រូវហើយអត់ខុសទេអញ្ចឹងបងអូនចេះកណីហើយណាលំហាត់ទី2ឃើញតយោស្មើនឹង70រៀងខុសបន្តិចអើសូសេងហួរចុះលីហួរមិនដែរដែរលឺតយោលេខ70ទេតិចអត់ទេគាត់លឺយោហប់អូខេដែរដែរលឺម៉ាស៊ីនម៉ាសេះ667ទេអាមានម៉ាសេះកន្លះទេគាត់នៅម៉ូទ័រអីមានម៉ាសេះកន្លះមានប៉ុន្មានទៀតពីសេះអឺពីសេះកន្លះ3សេះ4 5សេះតែម្ដង4សេះក៏ដល់មានអញ្ចឹងហ៎បានមានកន្លះសេះម៉ាសេះម៉ាសេះកន្លះ2សេះអូខេបាទអញ្ចឹងបងអូនត្រូវការលើសម្សេះកន្លះបន្តិចបងឯងគិតមិនហើយយើងនិយាយតយោមុនតយោ70ប្រភេទតយោអីគេលោ HD HDPE អត់ដែរមាន70អូន HDPE មានតែ1 inch កន្លះ2 inch 3 inch បណ្ដោយ3 inch 4 inchបើ2អ៊ីងវា60 63យក63មិនចឹង3អ៊ីងកើតហើយឡាយយកចិត្តឡាយធ្វើម៉េចនៅទីនេះយើងខ្ញុំចង់ឲ្យបងប្អូនស្វែងយល់ថារបស់ស្អីដែលមានឧបមាថាយក PVC PVC ឲ្យយក Q យើងធម្មតាហ្នឹងវាមានលេខ21វាមានលេខ27 34 40ណាហើយតយោ49ណាហើយតយោ5ហើយនឹង75បណ្ដោយវាដែរមានតយោ7ទេយល់ទេចឹងអញ្ចឹងបងអូនសម្រាប់ប្រើអីសម្រាប់70មីលីម៉ែត្រហ្នឹងបងអូនប្រើ PVC 75សម្រាប់សាប់មែនក៏បានដែរបើបងគុណទៅឃើញថាវាថោកជាងឬមួយក៏បងឯងប្រើតយោ63ប៉ុន្តែបងឯងដកកម្រាស់វាវិញប្រហែលថាក្នុងលំហាត់នេះកម្រាស់8ចុចអញ្ចឹងបងឯងសាកមើលកម្រាស់វាមានកម្រាស់5ចុច5ចុច8ចុច13ចុចទៅយូរណាតើកម្រាស់5ចុចវាគ្រប់ទេប្រហែលទឹកហ្នឹងហើយទៅយូរPVC ប្រមាណអាតូចប្រមាណបំផុតប្រមាណដែលអាចរត់វាបានប៉ុណ្្នឹងបើសិនជាកម្រាស់8ចុចវាក្រាស់ខ្លាំងយល់ទេចឹងអញ្ចឹងទៅយោខាងក្រៅប៉ុនគ្នារុនតូចឬធំស៊ីសងកម្រាស់កម្រាស់កាន់តែក្រាស់រុនកាន់តែតូចយល់អូនបានលោកអឺអញ្ចឹងបងឯងសាកមើលសាកបើសិនជាយើងចង់ប្រើ HDPE 63ហើយកម្រាស់វាតែ 5.0.5 មីលីម៉ែត្រហ្នឹងអូ5មីលីម៉ែត្រហ្នឹងតើវាបានប្រហែលទឹកប៉ុណ្្នឹងគ្រប់អត់បើអត់គ្រប់ទេសំយើងឆ្នៃទៅរកតយោ 75 PVC ត្មងមិនអញ្ចឹងហ៎អូខេនេះគឺជាការគិតនេះគឺជាការរៀនបងអូនចង់ដឹងចង់រៀបបណ្ដាញស្រោចស្រពមួយនៅផ្ទះអីតំណាំតាមតំណាំក្រូចតបៃជេកពោតបងប្អូនត្រូវគិតមុនអញ្ចឹងហើយបងប្អូនត្រូវស្គាល់តយោស្គាល់ម៉ូទ័រស្គាល់តម្រងតយោ PVC ហើយតយោ HDPE គេប្រើសម្រាប់ main line main line និង sub main ចុះ lateral
lateral ឲ្យ connect ពី submain ទៅដល់ dripper ហ្នឹងប្រើអីណាតយោពួកវាផ្សេងទៀតពួកវាមានតយោលេខ16តយោលេខ20វាអត់ដែរមាន21ឯងវាមានលេខ20ដល់ចឹងគ្រឿងតណតយោ21ដាក់ត្រូវវាទេចឹងវាមានគ្រឿងតណវាមកឈុតផ្សេងពួកវា27តែម្ដងពន្ធស្គាល់របស់អញ្ចឹងបានពួកឯងអាចគ្រងបានអាចឡើងជាគម្រោងបានណាអូខេហើយស្គាល់តម្លៃទៀតអូនប្រៀបធៀបអូម៉ាថាចការបងអូនពីហតាពួកឯងចង់រៀបស្រោចលើដំណាំអីពិតមែនហើយពួកឯងត្រូវដឹងថាដំណាំដែលត្រូវការទឹកច្រើនបំផុតនៅខែណានៅពាក់កណ្ដាលខែ4ចុងខែ4ដើមខែ5ហ្នឹងអញ្ចឹងបរិមាណទឹកធំបំផុតគឺខែនោះអញ្ចឹងពួកឯងត្រូវដោះស្រាយបរិមាណទឹកឲ្យគ្រប់នឹងតម្រូវការដំណាំរបស់យើងឧមាថាតរេនឧមាថាក្រូចឧមាថាជេកជាដើមវាត្រូវការប្រមាណសម្រាប់ដីពួកឯងហ្នឹងណាកាលពីពួកឯងរៀនប្រព័ន្ធស្រោចស្រពហ្នឹងវាមានតំណាក់តំណងគ្នារវាងដំណាំដីអាកាសធាតុត្រូវការប្រមាណទឹកប្រមាណឧមាដីខ្សាច់វាមិនដីអត់វាល្មិចខែណាក្ដៅហួតច្រើនត្រូវការទឹកច្រើនដំណាំអីត្រូវការទឹកច្រើនដំណាំអីត្រូវការទឹកតិចអញ្ចឹងបងអូនបានរៀនអានោះហើយខ្ញុំអត់ចង់រំលឹកឡើងវិញវាវែងឆ្ងាយខ្ញុំចង់ឲ្យបងអូនចេះរៀបល្មមអាចទទួលយកបានហើយបើចង់ច្បាស់រូបមន្តហ្មងគឺបងឯងទៅមើលមេរៀនដែលបងអូនបានរៀនប្រព័ន្ធស្រោចស្រពខ្ញុំនេះគាត់ថាថែមរបៀបជាបំណិនរបៀបជា skill សម្រាប់ធ្វើផ្ទាល់តាមពិតរឿងនេះងាយប៉ុន្តែបងអូនអត់ធ្លាប់គិតទេដល់ពេលចាប់ដើមគិតដំបូងមកមីងមកមាំងហ្មងលំហាត់កពិលំហាត់ពួកណាក់ទី11 12ធ្វើចេញយ៉ាងស្រួលប៉ុន្តែបងអូនអត់ធ្លាប់គិតទេដល់ពេលអត់ធ្លាប់អញ្ចឹងដល់ពេលចាប់ដើមគិតវាមិនមានមាំងវាខុសអញ្ចឹងរៀបប្រព័ន្ធទឹកអញ្ចឹងដែរណាបើពួកឯងគិតឆ្នៃរៀបពួកឯងនឹងចាប់ដើមមកវិលមកដឹងទៅណាមកណាទេតយោតម្លៃបានប្រភេទអីដើរស្រួលគេនឹងយល់លប់មករៀបអត់បានអាតម្លៃទាបបំផុតហ្នឹងចាំគាត់មកជួលគេរៀបជួលគេរៀបអស់លុយមកកោដល់គេមករៀបអូអញ្ចឹងសោះអញធ្វើខ្លួនឯងទៅស្រួលហ่ะโอเคអូនត្រូវឆ្នៃដំណាំអីត្រូវមួយស្អីប៉ុនត្រីបណាតយោត្រីបតយោត្រីបមានរុនឃ្លាតពីគ្នាអាខ្លះ2ទឹក1អាខ្លះ3ទឹក1អាខ្លះ4ទឹកអាខ្លះ5ទឹកខ្លះម៉ែត្រ1រុនត្រីបស្រាច់ហើយដំណាំពួកឯងប្រើមួយណាសំស្របអញ្ចឹងហើយមករុនអាខ្លះចេញ1លីត្រមួយម៉ោងអាខ្លះចេញ2លីត្រមួយម៉ោងអាខ្លះចេញរហូតដល់4លីត្រមួយម៉ោងអញ្ចឹងបងឯងជ្រើសរើសយកមួយណាហើយបើប្រើ sprinkler ខ្លះ25លីត្រមួយម៉ោង sprinkler ខ្លះ90លីត្រមួយម៉ោងតើបងឯងប្រើមួយណាអញ្ចឹងឯងឧបមាថាបងឯងរៀបត្រីdrip ខ្សែ drip វារុន16ប្រហែលថារុន16ពួកឯងរៀប80ម៉ែត្រអញ្ចឹងពួកឯងអាចគុណបានណាក្នុង80ម៉ែត្រហ្នឹងបើ drip យើង3ទឹករុន1ហើយមួយរុនស្រក់ទឹក2លីត្រម៉ោងអញ្ចឹងក្នុង80ម៉ែត្រមានប្រមាណរុនពួកឯងគុណដឹងណាហើយពួកឯងគុណប្រមាណទឹក1ម៉ោងត្រូវការប្រមាណដើម្បីវាស្រក់ណាយើងបងឯងអាចដឹងឯងខ្សែ1ហ្នឹងស្រក់ប្រមាណ1000លីត្រក្នុងម៉ោងប្រមាណលីត្រក្នុងម៉ោង80ចែកនឹង3ទៅឃើញប្រមាណរុនអញ្ចឹងណាអញ្ចឹងដល់ពេលទៅយោមេបងឯង63បូម1ម៉ោងបាន9គីប
รายกึดมื้อกูบากประมาณខ្សែម្ដងกูบากสอยสรประมาณខ្សែម្ដងយល់ទេអូនចំណុចហ្នឹងបាទបាទវិញថ្មីណាបើលឿនពេកមានអីឆ្ងល់សួរហើយតាមពិតជារឿងងាយៗតែជារឿងប្អូនអត់ធ្លាប់គិតវាដល់ពេលអញ្ចឹងប្អូនថ្មីរុនទ្រីបខុសគ្នាបញ្ចេញទឹកខុសគ្នាអូខេតយោយើងអាចជ្រើសរើសយកតយោ9ឬក៏តយោ75 PVC ហើយចំណែកម៉ាស៊ីនយើងគួររើសយកប្រមាណអូនម៉ូទ័រយកពីសេះហ្នឹងហើយម៉ូទ័រពីសេះបដៅទៅដើម្បីឲ្យវាសេះវាធំពិតមែនស៊ីភ្លើងច្រើនតិចតួចប៉ុន្តែវារត់ក្នុងកម្រិតទាបអញ្ចឹងវារត់ទៅ smoothឬក៏ពួកឯងប្រើម៉ាស៊ីនបូមម៉ាស៊ីនបូមអូសក្បាលបូមណាទៅស្គាល់ក្បាលបូមទៀតណាក្បាលបូមវ៉ាត់ថេ5 6 7 8 9 11ក្បាលបូមអាក្បូមបាញ់ឆ្ងាយហ្នឹងមែនអាធាតុទឹកច្រើនទេក្បាលបូមមាន2មានអាធាតុទឹកច្រើនហើយនឹងអាបាញ់ឆ្ងាយអញ្ចឹងពួកឯងប្រើក្បាលបូមបរិយមើលអាសម្ពាធបាញ់ចេញសម្ពាធមុននឹង filter មុនដល់ filter វាមានអានិរកាសម្ពាធមួយសម្ពាធចេញប្រមាណនឹងបានលឿនទឹកប៉ុណ្ណាស្រោចគ្រប់មិនគ្រប់អាហ្នឹងម៉ាស៊ីនយើងអាចតម្លើងអាចបន្ធូរបានមានសំណួរទេសិង្ហួរមានសំណួរទេអត់តាន់មានទេចាំកាលបើមានអូនតើជួបចាក់ស្ដែងចាក់ស្ដែងសម័យកូវីដចាក់ស្ដែងអូខេចូលមួយទៀតគឺជាផ្នែកមួយទៀតគឺ filterfilter សំខាន់ណាស់ប្រព័ន្ធចម្រោះទឹកហ្នឹងសំខាន់កូនអូនលីជីទៅតាម drip ត្រូវការឆ្លងកាត់ filter អូនបូមទឹកស្រោចត្រូវឆ្លងកាត់ filter ហើយទឹកវាមកជាមួយនៅខ្សាច់នៅក្របដីនៅសំរាមអញ្ចឹងបើប្រឡែងទៅដល់ run ទយោ drip គឺវាស្ទះអស់លីងទៅហ្មងប្រើអីមកទេអញ្ចឹង filter យ៉ាងម៉េច filter បើសិននិយាយ dripអ្នកតហ្វីមវាត្រូវការបើតម្រងសំណាញ់វាត្រូវការ120មេសនេះតម្រងមានតម្រងសំណាញ់និងតម្រងឌីសតម្រងសំណាញ់វាត្រូវការរហូតដល់150មេសបើឯងមើលអា green house ចាស់ខ្ញុំដាំពេញប៉ោះអីអានឹងសំណាញ់វាតែ16មេសហើយអា green house ថ្មីនៅខាងមុខទឹកផ្សំថ្មីជាងគេបំផុតហ្នឹងអានឹង32មេសអញ្ចឹងបើសិនជាប្រៀប150មេសវាញឹកខ្លាំងណាស់បងហើយមិនទេគឺតម្រង dis តួនាទីវាគឺច្រោះណាវាច្រោះនៅក្របដីតូចតូចសម្រាមតូចតូចដែលធ្វើឲ្យស្ទះក្បាលតំណក់ទឹកយើង emitter ឬក៏ dripper យើងត្រូវបានស្ទះបើសិនជាអត់មានតម្រងនេះជារូបភាពតម្រងនេះជាតម្រងសំណាញ់ net គឺគេដាក់ក្នុងហ្នឹងទឹកបូមចូលតម្រងចេញវិញគឺវាច្រោះអស់ហើយតម្រងជានិច្ចកាលវាមានអានេះឆ្នុកបិទខាងក្រោមវាហើយវាមានឆ្នុកវាមួយអញ្ចឹងយើងត្រូវដោះឆ្នុកវាចេញដាក់វ៉ានដើម្បីលាង
นี่คือตำรอง this จะมาวิธีการไม่เข้มนั่งบางวิดีโอคลิปปีกรมหุ่นอาซุดอันนี้ดำเนินการในตำรองเฉพาะเป็ดกระดาษไฟประวัตินะบอกกรมหุ่นดีอ่ะในมือเคยไงสันเด็กนี่เป็นไลน์อันนี้เขาคลับเป้อนคลับเป้ก็น่าเป็นไลน์ดอกบาร์มือจิ้มนวลออกมาทาอันนี้โซนจอดปรำบาร์จังเป็นไลน์เป็นบกไลน์บกไลน์กีตาร์เลี้ยงไงถ้าขนมนั่งไปเสียแต่ยืนทอมน้ายืนกระดานนั่งไงยืนกระดานนิลกาสัมปีดปีเลยนี่ให้ยังสัมปีดกล่อมดาวมจะร้อนกล่อมจะร้อนคณะสัมปีดดาวจะร้อนลายกระปุกกล่อมจะร้อนเตี๊ยบมีในทางขนมนี้วิสเตียขนมนี้วิสโบทรีจังกิตรเลียงเวียขังกล่อมเมียนหวานจังยืนเลี้ยงยืนไม่ยืนบางหวานพะโหจังอ่ะเลี้ยงอ่ะตรเลี้ยงรอเป็นสร้อยน้องน้องกิตรเลี้ยงในเคยกี่โก้เคยกี่ปุ๊บวันแล้วนั่นอะไรนี่ปุ๊บวันดำใบไอ้ดำใบเบาคลีนหนาตีขนมดีนั้นดำใบอวิสอาดจังอ่ะตะโฮกราวพ้องอาสมอาดกระดาษนี่พ้องโอเคจะมาให้เนื้อเป็นนั้นมันยังเวียประเภทแปลกราสไฟประบอดโค้งมันตาดำรองดีคลาบอัดเมียนไอประบอดแล้วอัดไอประบอดบอกเลี้ยงแต่นี่ทำแม่นผมเมื่อเข้มรอดวิบดอกเลี้ยงhôm nay mình sẽ tiếp tục cái một bài tập trình ở mẹ nỉ nhé chẳng nghe ổn chẳng như chỉ khác như khơi nơi nơi trong vía nè vì mình chào việc bật rôn tình mùi chào sài bật rôn chẳng như đo hà rôn nâng chanh máu vô cùng rô bị chanh chọp đòi diễn tình à rong bật vô phải mua gì nữa, giống mà mua à năng chết máu, khai từ gì ván bật bài cái mình chẳng, chẳng nếu được bây giờ bị tiêm bồ mồm nó còn này bật tật máu bị hô tam năng ỏi,
តែបងអូនត្រូវដោះលៀងដោះគឺដោះគម្របនេះដោះគម្របក្រោមនេះមូលវាចេញមកបើឌីសយកឌីសចេញមកហើយមូលបថយបធូរវាមកដាក់តយោបាញ់ទឹកបាញ់បញ្ចូលតាមឌីសហ្នឹងហ្មងបធូរវាឲ្យរលុងណារៀបបើតយោទឹកស្អាតបាញ់លៀងតែបើតម្រងសំណាញ់ដោះចេញមកយើងងាយស្រួលក្នុងការលៀងទឹកសំណាញ់បាញ់ទឹកទៅពីក្នុងទៅអស់ហើយឌីសចឹងដែរឌីសក៏មូលចេញឲ្យធូរមកបាញ់លៀងស្អាតមូលឲ្យតឹងចូលវិញដាក់ចូលក្នុងហ្នឹងបិទគម្របវិញអូខេប៉ុន្តែការដោះហ្នឹងមិនមែនដោះរាល់ថ្ងៃទេរាល់ពេលបូមទេតែរាល់ពេលបូមត្រូវប្រហែលទឹកចេញតាមអាពីយោបាទវិញនេះយល់ទេអូនស្ញួរតាន់អាហ្នឹងវាមាននេះទិញអាតណរបស់តយោ21អ20គុតយើងតាមផ្សារអាខ្លះមាន27ដើម្បីឲ្យត្រូវជាមួយអរុននៃតម្រងយើងមូលទៅខ្ញុំមើលរកវីដេអូឃ្លីបហ្នឹងរកអត់ឃើញដើម្បីបានមើលទៅវាស្រួលអត់ឯងលោកគ្រូអាចយល់បានអរគុណហើយអវិនទូរីមកមុនខ្ញុំបានឲ្យស្វែងយល់ណាបូជីស្វែងយល់ឲ្យនៅអវិនទូរីអត់ស្វែងយល់លោកគ្រូអាបូជីអត់ស្វែងយល់โอเคលើរូបភាពនេះគឺ Venturi ប្រព័ន្ធស្រោចស្រពអត់មានអាបូមជីនឹងទេគឺអត់ព្រោះអត់មានឆ្នៃខ្លួនឯងបានឆ្នៃខ្លួនឯងក៏បានប៉ុន្តែហេតុអីក៏មិនទិញគេចាំបាច់ឆ្នៃអត់ថ្លៃទេមួយចន្លោះពី7 10ទៅ25$5 $10ទៅ25$តាមទូចតាមធំណាបាទលោកគ្រូហើយឆ្នៃក៏បានដែរប៉ុន្តែវាលំបាកអញ្ចឹងដើម្បីប្រើគេហៅ fertigation ឬក៏ fertilizer injector វាមាន3គោលការណ៍ធំធំទី1គឺប្រើ Venturi ទី2គឺប្រើធុងជា fertigation tank ជាសម័យក្រុមហ៊ុន Revolus មានធុងអញ្ចឹងគាត់ដោតទឹកឲ្យចូលនឹងមានទឹកចេញតាមអាធុងហ្នឹងវាមានសម្ពាធរឹងមាំខ្លាំងណាស់នោះបើតែឆ្នៃអត់បានខ្ញុំស្រាប់ឆ្នៃម្ដងដាក់កដងក្រោយមកក៏ពិតកដងអញ្ចឹងទៅធុងដែលមានរបស់គេលក់ស្រាច់ទៅមកធុងហ្នឹងប្រើស្រូវ inventory ណាវិនទ្រីដាក់បើសិនជាកម្លាំងម៉ាស៊ីនយើងបូមខ្លាំងលើសពីអាល្បឿនទឹកអនុញ្ញាតរបស់វិនទ្រីហ្នឹងវាអត់បូមទេជីហ្នឹងវាអត់បូមទេទឹកវាហួសសម្ងវាអត់បូមទេអញ្ចឹងគេត្រូវសេរីវ៉ានវាមុខក្រោយដើម្បីវាបូមវិនទ្រីជានិច្ចកាលមានវ៉ាន3អានេះ1អញ្ចឹងនៅពេលបថយអានេះបើកអានេះបើកអានេះយល់ហើយចឹងវិនទ្រីរួចហើយដល់នេះដល់តម្រងមួយទៀតក្រៅពីអាធុងហ្នឹងគេអាចប្រើម៉ាស៊ីនណាប្រើម៉ាស៊ីនបូមទឹកជីដល់ឡែកដូចថានេះម៉ូទ័រអញ្ចឹងគេតតយោខ្នែងមួយគេបូមជីបញ្ចូលទៅហ្នឹងហ្មងតែក្នុងលក្ខខណ្ឌមួយគឺអាម៉ាស៊ីនហ្នឹងវាមាន pressure ទឹកហ្នឹងខ្លាំងជាងម៉ូទ័របូមអញ្ចឹងវារុញទឹកដែលបូមចេញពីម៉ាស៊ីនហ្នឹងចូលទៅក្នុងតយោមែនឡាញជាងតែម្ដងតែបើប៉ិនគ្នាមិនប្រកាសចូលទេណាតែបើតូចជាងទឹកនឹងហូរពីអាតយោធំចូលម៉ាស៊ីនយើងវិញយល់ទេហៅឡូបាទលោកចុះសួរខ្ញុំថាចុះមិនគឺមិនដាក់មុខម៉ាស៊ីននេះទៅដាក់អត់បានទេពីព្រោះកណាយើងប្រូជីជីវិជាអំបិល
ជីជាអំបិលកណាតែចូលម៉ាស៊ីនញយញយគឺខូចអាម៉ូទ័រយើងនឹងហ្មងខូចម៉ាស៊ីនក្បាលបូមយើងហ្មងចឹងទេបានអាប្រើម៉ាស៊ីនបូមបុកបញ្ចូលហ្នឹងគេអត់សូវប្រើទេល្អជាងគេនៅតែ Venturi ដដែលលោកគ្រូចាំបាត់ដាក់អីគេលោកគ្រូបាត់ដាក់ក្រោយដាក់ពីមុខ filter មិនហ្នឹងវាត្រូវតែពីមុខ filter អូនអត់ទេនេះដាក់ពីក្រោយវិញពីក្រោយណានេះ motor Venturi រួចហើយ filter ត្រូវដាក់ filter មកមកជាប់ motor ហើយចាំដាក់អាបូមជីនោះវិញមកព្រោះឡៃដាក់មិនកើតមិនស្រួលហើយស្ទះគាត់អឺជីហ្នឹងវាមានក្របអត់ទូចទូចឬស្ទះរុនបាត់ហើយស្ទះជីយើងកោទឹករួចហ្នឹងកោទឹករួចហ្នឹងក៏ដោយមើលឃើញរុនវារហូតដល់150ម៉ែត្រហ្នឹងអត់បានដល់ខាតណាបាទអរគុណនេះជាប្រភេទផ្លិតក្បាលបូមខ្ញុំគិតថាម៉ោងក្រោយទេចុះនេះជាប្រើម៉ាស៊ីនម៉ូតូណាម៉ាស៊ីន Honda យើងនឹងបូមម៉ាស៊ីន Honda ជិះជុះនឹងបូមតដាក់ប្រេងដាក់អីធ្វើដាក់បូមទឹកជាប់បានយូរអាម៉ាស៊ីន Honda បានយូរនេះមើលគេchế vận hành của cái lọc đĩa là như thế này.
bạn bà con dân đi tham quan cái hệ thống tưới của chúng tôi vừa lắp đặt nhé. Thì cái diện tích của miếng vườn ở đây tầm khoảng là 4 hectare, hơn 4 hectare đất có độ giống với lưu lượng là 53 lít trên 1 tiếng đồng hồ cho tưới tại gốc và tưới phủ cây tiêu ở đây. Thì đối với những cái bếp tại gốc thì chúng tôi sẽ lắp đặt cho cây sầu riêng và cây bưởi. Ở đây là dùng đất đỏ để có cái độ dốc của cái miếng vườn cũng tương đối là hơi cao, 1150 cái bếp ít 2000 với lưu lượng là 53 lít trên 1 tiếng đồng hồ. Đây, tôi sẽ quay một cái bếp cho bà con thấy. Vườn này có chiều dài tầm khoảng 350 mét nha bà con. Alo bạn, bạn được chung bạn. Bật cái rô to lên. Hả, à, chung ấy kia đấy không? Chung lớn à? Bạn. Hello, ổn. Hello. Bạn được chung. Ở đây miền là hạt muối thường hợp tế riêng design bọn anh design chậm ca phụ này vì riêng bộ phòng xoay xoay chậm ca phụ này chậm ca nữa ở tí rưu còn lưng chậm ca nam mùi bộ mà thá chậm ca đâm cửa rồi mai mùi đâm tập bạch buôn mai mùi rưu cổ bột là hạt ta mà hạt ta hay bộ phúc tất nơi ná, bộ đánh cu lên cả đá nâng, mình mạch xa tí, ôi trời mưa dũ. Bộ này riêng một tơ dòng mạch, tí dô main line mạch, sub main mạch, lateral mạch, hay ổ rộng lại bộ màn. Ok? Anh ấy đồng bấy bộ này riêng ở school, tầm lại tí dô, bộ phê tí dô, bộ phê này có ba dòng nọ tất, đại cu pra xong xóm nằm nằm mùi mùi. Ok, anh đang mong cao dồn á. Nhưng chung chung tích ở này anh trình bản thư hùng vợ đừng tử. Bạn là cô Hiệp Liên.